few people lost their lives. Why are you laughing? No. The court heard the កូនប្រុសរបស់អ្នកមានអំណាចខ្មែរម្នាក់ឈ្មោះដឿនឧត្តមដែលបើករថយន្តទំនើបក្នុងល្បឿនលឿនឆ្លងកាត់ភ្លើងស្តុបពណ៌ក្រហមបោលទៅបុករថយន្តប្តីប្រពន្ធមួយគូបណ្តាលឲ្យពួកគេទាំងពីរអ្នកស្លាប់យ៉ាងរន្ធត់កាលពីឆ្នាំមុននោះពេលនេះតុលាការប្រទេសអូស្ត្រាលីបានសម្រេចកាត់ទោសឲ្យជាប់ពន្ធនាគារ12ឆ្នាំរបាយការណ៍ប៉ូលីសរដ្ឋវីកតូរីយ៉ាឲ្យដឹងថាកាលពីប្រឡប់ថ្ងៃទី15ខែឧសភាឆ្នាំ2023លោកដឿនឧត្តមអាយុ25ឆ្នាំនិងអ្នករួមដំណើរម្នាក់បានផឹកស្រាក្រហមស្រវឹងរួចបើកឡានប្រភេទ BMW ក្នុងល្បឿនជាង200គីឡូម៉ែត្រក្នុងមួយម៉ោងតាមបណ្ដោយផ្លូវដែលកំណត់ល្បឿនត្រឹមតែ70គីឡូម៉ែត្រក្នុងមួយម៉ោងឆ្លងបំពេញភ្លើងស្តុបក្រហមនៅចំណុចផ្លូវប្រសពតំបន់ Caulfield South ក្រុង Melbourne បណ្ដាលឲ្យបុកឡានប្តីប្រពន្ធមួយគូគ្រោះថ្នាក់ចរាចរណ៍នេះបណ្ដាលឲ្យប្តីប្រពន្ធវ័យក្មេងទាំងពីរនាក់ដែលមានដើមកំណើតជាជនជាតិនេប៉ាល់បានស្លាប់ភ្លាមភ្លាមក្នុងរថយន្តលោកដឿនឧត្តមនិងមិត្តភ័ក្តិក៏រងរបួសធ្ងន់បញ្ជូនទៅសង្គ្រោះបន្ទាន់ដែរនៅពេលនោះក៏ប៉ុន្តែស្ថិតក្រោមការគ្រប់គ្រងរបស់ប៉ូលីសរបាយការណ៍ប៉ូលីសបន្តថាតាមចម្លើយរបស់អ្នករួមដំណើរនៅក្នុងរថយន្តរបស់ជនបង្កឲ្យដឹងថាគាត់បានព្យាយាមស្រែកប្រាប់លោកដឿនឧត្តមឲ្យឈប់រថយន្តដែរនៅពេលភ្លើងសញ្ញាស្តុបចរាចរណ៍បដូរទៅជាពណ៌ក្រហមក៏ប៉ុន្តែជនបង្កមិនស្ដាប់តាមនោះទេដោយកាន់តែជន់បន្ថែមល្បឿនថែមទៀតចៅក្រមនៃតុលាការរដ្ឋវីកតូរីយ៉ាអ្នកស្រី Janet Morris កាលពីថ្ងៃសុក្រទី20ខែកញ្ញាឆ្នាំ2024បានអានសេចក្តីថ្លែងការណ៍ពីផលប៉ះពាល់របស់ជនរងគ្រោះថាការស្លាប់របស់ប្តីប្រពន្ធមួយគូនេះបានធ្វើឲ្យគ្រួសាររបស់ពួកគេឯកោហើយម្ដាយរបស់ជនរងគ្រោះតែងយំរាល់ថ្ងៃរហូតគាត់សន្លប់បាត់ស្មារតីអ្នកស្រីចៅក្រមបន្តថាការបើកបរដោយជន់ល្បឿនពេញទំហឹងរបស់លោកដឿនឧត្តមគឺជាហេតុផលតែមួយគត់នៃការស្លាប់របស់ជនរងគ្រោះទាំងពីរនាក់អ្នកស្រីចៅក្រមបន្តថែមថាជនបង្កបានផឹកស្រាក្រហមក្នុងពេលជួបជុំមហាពេលល្ងាចជាមួយមិត្តភ័ក្តិដោយប៉ូលីសពិនិត្យឃើញមានជាតិអាល់កុលក្នុងឈាមកម្រិត 0.016 និងគ្មានបានបើកបរអូស្ត្រាលីនោះទេចៅក្រមជេណេត មូរីសសម្រេចឲ្យលោកដឿនឧត្តមមានទោសជាប់ពន្ធនាគារ12ឆ្នាំនិង9ខែក៏ប៉ុន្តែក្រោយជាប់ពន្ធនាគារបាន8ឆ្នាំរួចគាត់អាចស្នើសុំតុលាការពិចារណាដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នក្នុងពេលតុលាការសម្រេចក្តីរឿងនេះសាច់ញាតិរបស់ជនរងគ្រោះពោពេញទៅដោយទឹកមុខក្រៀមក្រំចំណែកឯសាច់ញាតិរបស់លោកដឿនឧត្តមវិញដែលបានចូលរួមស្ដាប់ការប្រកាសសាលក្រមរបស់តុលាការដែរនោះពួកគេនាំគ្នានិយាយសើចសប្បាយហាក់គ្មានវិប្បដិសារីឬហាក់មិនខ្វាយខ្វល់ចំពោះអារម្មណ៍របស់គ្រួសារជនរងគ្រោះនោះទេនៅឯខាងមុខតុលាការអ្នកកាសែតអូស្ត្រាលីបានចោទសួរសាច់ញាតិរបស់លោកដឿនឧត្តមថាហេតុអ្វីបានជាពួកគេសើចសប្បាយនៅពេលលោកដឿនឧត្តមបានសម្លាប់មនុស្សដល់ទៅ2នាក់ក៏ប៉ុន្តែពួកគេបានឆ្លើយបដិសេធហើយដើរចេញលោកដឿនឧត្តមមានអាយុ25ឆ្នាំគឺជាកូនប្រុសរបស់រដ្ឋលេខាធិការក្រសួងមហាផ្ទៃលោកដឿនសុវណ្ណដែលគេដឹងថាជាបុគ្គលម្នាក់មានទាំងលុយមានទាំងអំណាចនៅក្នុងក្រសួងមហាផ្ទៃប្រពន្ធពីមន្ត្រីនៅក្នុងក្រសួងមហាផ្ទៃឲ្យដឹងដែរថាលោកដឿនឧត្តមក៏មានតួនាទីជាអនុប្រធាននាយកដ្ឋានបូកសរុបនិងស្ថិតិនៃអគ្គលេខាធិការដ្ឋានក្រសួងមហាផ្ទៃនិងជាអនុប្រធានក្រុមការងារថ្នាក់ជាតិគណៈបកប្រជាជនកម្ពុជាចោះជួយឃុំព្រៃស្នៀតខាត់ព្រៃវែងតាក់ទងរឿងនេះវិទ្យុអាស៊ីសេរីមិនអាចសុំការឆ្លើយតបបន្ថែមពីអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកទូចសុខៈបាននៅឡើយទេឯកសាររបស់តុលាការអូស្ត្រាលីបង្ហាញថាលោកដឿនឧត្តមធ្លាប់រៀននៅសាលាអន្តរជាតិដ៏មានគេឈ្មោះមួយនៅស្រុកខ្មែរហើយបន្ទាប់មកត្រូវបានឪពុកម្ដាយបញ្ជូនឲ្យមករៀនសូត្រនៅប្រទេសអូស្ត្រាលីតាំងពីអាយុ16ឆ្នាំកូនប្រុសរដ្ឋលេខាធិការក្រសួងមហាផ្ទៃម្នាក់ឈ្មោះដឿនឧត្តមត្រូវបានតុលាការរដ្ឋវីកតូរីអូស្ត្រាលីសម្រេចកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល12ឆ្នាំបន្ទាប់ពីរូបគេបានបើកឡានបុកមនុស្សស្លាប់ពីរនាក់ក្នុងប្រទេសអូស្ត្រាលីកាលពីថ្ងៃទី15ខែឧសភាឆ្នាំ2023បណ្ដាញសារព័ត៌មានក្នុងប្រទេសអូស្ត្រាលីជាច្រើនបានរាយការណ៍ថាកូនប្រុសរដ្ឋលេខាធិការក្រសួងមហាផ្ទៃរូបនេះនឹងត្រូវបណ្ដឹងចេញពីប្រទេសអូស្ត្រាលីនិងហាមមិនឲ្យចូលទឹកដីប្រទេសអូស្ត្រាលីអស់មួយជីវិតក្រោយអនុវត្តទោសចាប់ជាស្ថាពរ
យោងតាមកាសែត Nine News Melbourne តុលាការរដ្ឋ Victoria នៅថ្ងៃទី20ខែកញ្ញាឆ្នាំ2024បានកាត់ទោសលោកឌឿនឧត្តមអាយុ25ឆ្នាំកូនប្រុសលោកឌឿនសវណ្ណរដ្ឋលេខាធិការក្រសួងមហាផ្ទៃឲ្យជាប់ពន្ធនាគារក្នុងប្រទេសអូស្ត្រាលីរយៈពេល12ឆ្នាំ9ខែក្រោមបទចោទបើកបរបណ្តាលឲ្យមានមនុស្សស្លាប់ក្នុងសេចក្តីសម្រេចរបស់តុលាការឌឿនឧត្តមត្រូវអនុវត្តទោសយ៉ាងហោចណាស់8ឆ្នាំទើបអាចស្នើសុំសិទ្ធិរស់នៅក្រៅឃុំបានគូរំលឹកជូនថាកាលពីយប់ថ្ងៃទី15ខែឧសភាឆ្នាំ2023ឌឿនឧត្តមបានបើកឡានប្រភេទ BMW ធ្វើដំណើរឆ្ពោះទៅកាន់ផ្លូវបំបែកមួយដែលស្ថិតក្នុងតំបន់ Gogfield South ភាគអាគ្នេយ៍ទីក្រុង Melbourne ក្នុងល្បឿនប្រមាណ200គីឡូម៉ែត្រក្នុងមួយម៉ោងមិនដល់1នាទីផងរថយន្តរបស់ឌឿនឧត្តមបានបុកពេញទំហឹងរថយន្តរបស់ប្តីប្រពន្ធជនជាតិនេប៉ាល់2នាក់បណ្ដាលឲ្យស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុបើតាមកាសែត Nine News Melbourne រថយន្តរបស់ឌឿនឧត្តមបានបើកបំពេញភ្លើងស្តុបពណ៌ក្រហមនិងបើកហួសល្បឿនកំណត់ត្រឹម70គីឡូម៉ែត្រក្នុងមួយម៉ោងលើសពីនោះឌឿនឧត្តមបានបើកបរក្នុងស្ថានភាពស្រវឹងក្នុងកម្រិត 0.016 មីលីក្រាមក្នុង1លីត្រខ្យល់ហើយពុំមានបានបើកបរឡើយគួរជម្រាបថាប្តីប្រពន្ធជនជាតិនេប៉ាល់ដែលបានស្លាប់ក្នុងឧបទ្វហេតុកាលពីជាងមួយឆ្នាំមុននេះគឺមានឈ្មោះថាសាន់តូសអាឌីការីអាយុ32ឆ្នាំជាស្វាមីនិងប្រតិមាថាប៉ាអាឌីការីអាយុ22ឆ្នាំជាភរិយាបែរតាមកាមេរ៉ាសុវត្ថិភាពនៅតំបន់កើតហេតុរថយន្តរបស់ប្តីប្រពន្ធជនជាតិនេប៉ាល់បានក្រឡាប់ជាច្រើនជុំនិងខ្ទេចគ្មានសល់អ្វីឡើយក្នុងដំណើរការសាកសួរចម្លើយឌឿនឧត្តមបានទទួលស្គាល់កំហុសរបស់ខ្លួនថាពិតជាបានបើកបរក្នុងល្បឿនដល់លឿនមែនប៉ុន្តែគេពុំគិតថានឹងមានហេតុការណ៍បែបនេះកើតឡើងឡើយតែទោះជាយ៉ាងណាឌឿនឧត្តមដែលជានិស្សិតផ្នែកគិលានុបដ្ឋាយិកាមួយនេះនឹងត្រូវបណ្ដឹងចេញពីប្រទេសអូស្ត្រាលីនិងដាក់បំរាមមិនឲ្យចូលទឹកដីប្រទេសអូស្ត្រាលីអស់មួយជីវិតនៅក្រោយអនុវត្តទោសចាប់នៅប្រទេសអូស្ត្រាលីសូមជម្រាបថាគិតមកទល់ពេលនេះគេនៅពុំទាន់ដឹងថាតើក្រុមគ្រួសាររបស់ឌឿនឧត្តមនឹងត្រូវបង់សងជំងឺចិត្តដល់ក្រុមគ្រួសាររបស់ជនរងគ្រោះក្នុងទំហំទឹកប្រាក់ប៉ុន្មាននោះទេ